OK ឥឡូវនេះជួបជាមួយនឹង OK បងបងជួបជាមួយនឹង idol យើងគឺកញ្ញាវ៉ាន់លីងបងបងយើងស្គាល់ហើយណាគាត់គឺជា vlogger ដ៏ល្បីបាទនៅក្នុង social media ដូចជា Facebook និង Instagram កុំប្រឡប់ខ្ញុំខ្ញុំពុកជួប idol ខ្ញុំស្អាតខ្លាំងណាស់វានេះតាបងសូមខិតមុខបន្តិចតិចទៀតបាទបាត់បោះចូលខ្ញុំជឿជាក់បាទព្រោះអីអ្នកស្អាតចឹងយើងឲ្យខិតចិត្តចឹងអីបាទអញ្ចឹងការលេងហ្គេមរបស់យើងអឺបងប្អូនទាំងគ្នាអាចចូលរួមលេងកម្សាន្តជាមួយនឹងកញ្ញាវ៉ាន់លីងបានករណីបងប្អូនបោះឈ្នុកនេះចូលចាប់ពី2គ្រាប់ឡើងទៅកត្រកផ្សេងផ្សេងគ្នាយើងជូនរង្វាន់ទៅកាន់បងប្អូនហើយរង្វាន់ចាំបងមើលថាតើយើងមានរង្វាន់អីជូនប៉ុន្តែដល់ឡៃបងប្អូនគាត់តែឈរមើលក៏យើងមានកាដូជូនដែរតាមរយៈការចែកជូនជាមួយបងប្អូនគ្រប់គ្នាម្នាក់ម្ដងម្នាក់ម្ដងអត់ឲ្យខ្វះទេឲ្យតែបងប្អូនសួររើក៏យើងចែកជូនទាំងអស់គ្នាតែម្ដងតោះឥឡូវយើងមកមើលកញ្ញាវ៉ាន់លីងលេងហ្គេមទាំងអស់គ្នាតាមរយៈអំបាយបញ្ជាប្រិយគឺការលេងបោះឈូក OK ឥឡូវនេះខ្ញុំនឹងរាប់ដល់3បាទកញ្ញាអាចបោះបានបោះឲ្យចូលកត្រងហ្នឹងបាទបោះឲ្យចូលទេយកដាក់ចូលក៏បានដែរ OK មកខ្ញុំរាប់ជូនមក1 2 3អបសាទរមួយបកកែបោះខ្លាំងមែនតើមក1 2 3ចូលមួយទៀតអានេះយកទុកថាចូលក៏បានដែរព្រោះអីប៉ះមាត់កត្រកបងបងក៏ចាត់ទុកថាចូលដែរបងបោះមួយទៀតមួយទៀតមក1 2 3ជូនកដោបងមួយបាទជូនកូនពុករកបាទតែសូមជម្រាប បើបង សូមសូមមកថយក្រោយទៅនេះ។